OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដល់មកភាពឥឡូវចូលព័ត៌មានបន្ទាប់ពីរឿងឆ្កែម្ដងបាទបាទរឿងគ្រាន់តែគាត់អារឿងឆ្កែអ្នកចិត្តខាងមួយក្បាលហ្នឹងធ្លាប់ខំធ្លាប់ព្រុសនគរបាលនគរបាលម្នាក់ទាញអាការ47បាញ់4គ្រាប់របួស1បាទរបួស1បាទឥឡូវសូមឲ្យដាក់វីដេអូមុនឬក៏យ៉ាងម៉េចលោកកតាវីដេអូជួយប្រិមិត្តមើលឲ្យរន្ធត់យ៉ាងណាបាទបាទសូមជួយបាទផាំងផាំងនៅស្ងៀមហេមិនផាំងផាំងទេផាំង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 នៅស្ងៀមគ្រប់បាទនៅស្ងៀមស្លាប់បានបាទបាទបើនៅស្ងៀមអាចស្លាប់បើនៅស្ងៀមអាចស្លាប់ការដែលខ្ញុំវិភាគវីដេអូនេះបើនៅស្ងៀមអាចស្លាប់ជីវិតបងប្រុសមួយគាត់ថ្លៃគាត់ថ្លៃមែនតើឃើញថាមិនធម្មតាគាត់ដូចជាមើលទៅដូចជាខ្ញុំមិនដឹងថាគ្រឿងញៀនឬក៏យ៉ាងម៉េចខ្ញុំមិនដឹងទេប៉ុន្តែឥឡូវយើងអានអត្តបទនេះជូនប្រិយមិត្តយើងឲ្យដឹងខ្លះៗជំនួសរវាងមន្ត្រីនគរបាលបឹងសាឡាងខណ្ឌទួលគោកជាមួយនឹងអ្នកជិតខាងរហូតដល់ផ្ទុះអាវុធ4គ្រាប់បណ្ដាលឲ្យត្រូវជន់រងគ្រោះ1គ្រាប់ចំខ្នងកាលពីព្រឹកមិញនេះផ្ដើមចេញពីរឿងជន់រងគ្រោះមានគេថាមានឆ្កែចំឆ្កែបាទហើយធ្លាប់ខំជន់បង្កដែលជាមន្ត្រីនគរបាលខាងលើហ៎គាត់ថាខំយើងចាក់ឆ្នាំចាក់អីទៅអ្នកឯងក៏ធ្វើដល់មន្ត្រីហើយយ៉ាងណាខ្ញុំអត់ដឹងទេបើថាយើងជិតខាងដូចក្មួយខ្ញុំគេខំក្មួយខ្ញុំគេយកទៅចាក់គេអត់យកទៅចាក់យើងយកទៅចាក់កូនយើងព្រោះវាអាចប៉ះពាល់ដល់សុខភាពពួកគាត់បាទលោកសុខហេងអធិការនគរបាលខណ្ឌទួលគោកបានប្រាប់ធានបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាមូលហេតុដែលនាំឲ្យមានចំនួននោះគឺផ្ដើមចេញពីសត្វឆ្កែចិញ្ចឹមរបស់ជនរងគ្រោះធ្លាប់ខំមន្ត្រីនគរបាលហើយក៏ធ្លាប់ទាស់ពាក្យសម្ដីការគ្នាទៅវិញទៅមកបាទលោកអធិការបានបញ្ជាក់ទៀតថារហូតដល់ម៉ោងនេះនគរមន្ត្រីនគរបាលប៉ោះបឹងសាឡាងឈ្មោះសុកវិសិទ្ធត្រូវបានបញ្ជូនទៅការិយាល័យព្រំតាន់កម្រិតធ្ងន់និងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរសាកសួរទៀតនិងបាត់និងចាត់វិធានការទៅតាមផ្លូវច្បាប់ជំរាបជូនថាហេតុការណ៍នេះបានបង្កឲ្យភ្ញាក់ផ្អើលពេញភូមិតែម្ដងបាទពេញភូមិតែម្ដងបាទសម្ដែងមើលយ៉ាងម៉េចមើលបន្តអូលោកស្រីហើយកំភ្លើងប្រភេទនេះគឺជាធ្លាប់ប្រើទៅក្នុងសមរភូមិបាទបាទក្នុងភ្នំពេញសោះបាទហើយទៅកណ្ដាលក្រុងឲ្យខ្លួនឯងជាមន្ត្រីសមត្ថកិច្ចនៅប៉ុស្តិ៍រដ្ឋបាលមូលដ្ឋានហើយទៅឆ្លោះជាមួយប្រជាពលរដ្ឋមូលដ្ឋានដោយសារតែរឿងឆ្កែខំបាទហើយបើឆ្កែខំបើថាអស់ចិត្តទៅខំឆ្កែវិញទៅមិនបាទនិយាយឆ្កែខំវាជាចេតនាអចេតនាបាទឬសត្វបាទពេលខ្លះគាត់ថាយើងសម្របសម្រួលជាមួយម្ចាស់ឆ្កែហ្នឹងទៅឲ្យគាត់ជូនយើងទៅចាក់ថ្នាំឬក៏យើងសុំទៅសំណងសំរុំពីគាត់ដើម្បីយកសំណងហ្នឹងទៅចាក់ថ្នាំហើយទទួលខុសត្រូវចំពោះកំហុសនៃឆ្កែឬក៏សត្វចិញ្ចឹមដែលគាត់ចិញ្ចឹមឲ្យខំយើងទៅបាទអញ្ចឹងរឿងនៅកប៉ិចកប៉ុកតិចតួចទេឬមួយក៏បរោះហ្នឹងត្រូវបានឆ្កែហ្នឹងធ្លាប់ខំឲ្យគាត់ឆ្កែឈួតកើតឈ្មោះឆ្កែឈួតអញ្ចឹងគាត់ទាញកំភ្លើងហ្នឹងគឺបាញ់ម្ចាស់ហ្នឹងគឺថាដោយសារគាត់រើជំងឺឆ្កែឈួតទៅឬមួយយ៉ាងម៉េចបាទបាទបាទហើយបាញ់មិនធម្មតាទេហើយបរោះនោះឈប់នៅស្ងៀមបែរជាបាញ់កណ្ដាលក្បាលបាទអាចបាទមកមកបើឲ្យនៅស្ងៀមទៅហើយបាទគេថាឲ្យនៅស្ងៀមដើម្បីដាក់ឲ្យចំកណ្ដាលក្បាលតែបរោះនោះគឺគាត់សម្រេចចិត្តជិះម៉ូតូដោយមានធុងស្ពេត្រូនៅពីក្រោយទៀតលោកស្រីបាញ់មិនទេតែខ្ចាយធុងស្ពេត្រូជិះទៅដោយបង្ខំដើម្បីបរោះបាទដើម្បីគេចពីក្រោះកំភ្លើងនឹងត្បូងប៉ុន្តែមកដល់ញុចយកត្បូង
bạn nhớ dơ nó phải hai chỉ chạy đón dương mình nè thao có so với chạy này sẽ biểu vốn đó luôn kiểu dụng và tam dạ rụt tiếp đại dương mưa nâng và hai chỉ ai cớp nó từ phát thông spectro plat plat vì cho từ biên nơi non và bỏ bỏ ra chung một chút bộ phố bỏ sân chỉ banh những cái banh mình trăm plat từ thông spectro nâng thế cứ bom mình clear chạy thế nông buộc đại ba tình yêu con ông ơi con tay thích chia sầm nang nhưng mà quan cuộc nặng nề đại bao nhiêu này đi mình thấy bạn sẽ làm bạn bằng gì vậy bạn cứ biết con ông nâng hơi bật chút từ một tí bật plem plem bật vừa cao và cắt cơ hiệu cọp chân đã đã xong ông sẽ tô hay xong ai chụp bắp chặt cá lúc mình thấy và biết đi ai quạt chụp trung tay đầu tay bả xong bạn còn tam bây giờ để dương mưa khơi như lúc hiệp đại sự mặt cách rồi chỉ nhận sao phần biên bám sọc sai và to nấy cứ nơi quất bà luôn rồi nơi mình tray nó có ba mươi đấy tôi chỉ xin mình được và nơi cả long bà mục nó cứ cả mục khổ khờ cai cả hai thầy và đòn bà tam đại chỉ bớt nơi chất khá nó cứ ban mình chạy tha mình tray nó có ba rúm đấy cứ sạch đương nhiên thì thoát bà còn tại dương mình đang thà ta bất rứ mình bất chẳng na thế vì phụ trẻ rắc tranh mau cai xã hội rồi biết đi ai nguyên ca chủng rinh pi ca sát cứ hiện đại mà thì cách lục chạp hay lục dục tự nôm tự phỉ đất vì ai khơi trẻ sát đây thà ta là tập phong tại bộ đó đấy bất chia chia sự mặt thì cách để nhiên tháng năm rồi mùa giờ nào tại nơi những nơi còn lót và nơi cai xã hội bụi như cũng nung khung không trong tờ sầm lấp tại mà đó mà và tại đi học thì cả song sắc đại cho từ lâu đã gặp phim chào cháy mình ca kết bị chà nà con tờ rương cả bất cả phóc cháy khám chạm tham tư và xe bóp xe rùa chú mùi nhạc chất kháng tư và chuyên tờ đó ca phôn phong banh rưu có thua một lúc kết từ lưu khí nha tờ vinh.